រឿងដង្កូវនិងក្អែកមាននិទានមួយថាមានសត្វដង្កូវមួយបានជួបជាមួយក្អែកដែលកំពុងរកចំណីស៊ីពេលនោះក្អែកប្រុងស៊ីដង្កូវជាអាហារតែដង្កូវបានបួលក្អែកដោះប្រស្នាសិនបើដោះបានខ្លួននឹងឲ្យក្អែកស៊ីជាអាហារដង្កូវបានសួរទៅក្អែកថាដូចម្ដេចដែលហៅថាផ្អែមជាងគេបំផុតជូរចត់ជាងគេបំផុតស្អុយជាងគេបំផុតនិងក្រអូបជាងគេបំផុតក្អែកសប្បាយចិត្តណាស់ព្រោះគិតថាខ្លួននឹងដោះស្រាយប្រស្នានេះបានយ៉ាងងាយវាបានឆ្លើយថាអ្វីដែលផ្អែមជាងគេនោះគឺស្ករនិងទឹកឃ្មុំអ្វីដែលជូរចត់ជាងគេនោះគឺក្រូចឆ្មាអំពិលសណ្ដានក្រសាំងនិងទឹកខ្មេះស្អុយជាងគេនោះគឺអាចនិងគម្រងសត្វទាំងពួងហើយអ្វីដែលក្រអូបជាងគេគឺផ្ការំដួលម្លិះនិងទឹកអប់វាបានដោះប្រស្នាទាំង4បទនេះប្រាប់ទៅដង្កូវតែដង្កូវប្រាប់ថាខុសហើយហាហាហាហើយដង្កូវក៏បាននិយាយទៅកាន់ក្អែកថាប្រសិនបើចង់ដឹងចម្លើយត្រូវកុំស៊ីខ្លួនក្អែកយល់ព្រមនឹងមិនស៊ីដង្កូវតើបងបងគិតថាសត្វក្អែកបានស៊ីដង្កូវឬអត់បើចង់បានភាគបន្តជួយ follow page ម្នាក់មួយផងសូមអរគុណ។